ចំនួនអ្នកស្លាប់ដោយសារតែមេរោគឆ្លងកូវីដ -19 នៅក្នុងសហរដ្ឋអាមេរិកបានកើនឡើងដល់9អ្នកហើយជនរងគ្រោះទាំងអស់សុទ្ធតែជាអ្នករស់នៅក្នុងរដ្ឋធានី Washington State ស្ថិតនៅភាគខាងលិចប្រទេសនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅព្រឹកថ្ងៃពុធទី4ខែមីនាឆ្នាំ2020បើតាមអាជ្ញាធរសុខាភិបាលអាមេរិកអ្នកជំងឺកូវីដ -19 សរុប8អ្នកត្រូវបានគេរាយការណ៍ថាបានស្លាប់នៅក្នុងតំបន់ King និងម្នាក់ក្នុងតំបន់ក្បែរ Snow Nomis ចំណែកឯអ្នកឆ្លងវិញក៏បានកើនឡើងដល់ជាង100អ្នកផងដែរទោះបីជាបែបនេះក្តីប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនៅតែអះអាងថាសហរដ្ឋអាមេរិកអាចគ្រប់គ្រងស្ថានភាពបានដដែលខណៈលោកផ្ទាល់បានបំពេញទស្សនកិច្ចមួយទៅកាន់វិជាស្ថានជាតិសុខាភិបាលនៅខាងក្រៅរដ្ឋធានីវ៉ាស៊ីនតោនដើម្បីបង្កើនកិច្ចខិតខំប្រឹងប្រែងក្នុងការផលិតវ៉ាក់សាំងប្រឆាំងនឹងវីរុសកូវីដ-19ឬ COVID-19